សម្ដេចតេជោហ៊ុនសែនបញ្ជាឲ្យចាក់វ៉ាក់សាំងកូវីដ -19 ជូនពលរដ្ឋទាំងអស់ដែលរស់នៅតំបន់ក្រហមជាង520,000នាក់ Food Panda ដឹកជញ្ជូនលើពីអាហារនៅព្រឹកថ្ងៃទី5ខែឧសភាឆ្នាំ2021នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាឲ្យចាក់វ៉ាក់សាំងកូវីដ -19 ជូនប្រជាពលរដ្ឋទាំងអស់ដែលរស់នៅតំបន់ក្រហមជាង520,000នាក់ចំពោះការចាក់វ៉ាក់សាំងនេះដែរសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាវ៉ាក់សាំងរបស់យើងនឹងមកបន្តបន្ទាប់នៅថ្ងៃទី11ខែឧសភាមកដល់500,000ដូសទៀតសូមបងប្អូនប្រជាពលរដ្ឋកុំបារម្ភខ្លាចអស់វ៉ាក់សាំងសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍ថាត្រូវតែចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋនៅតំបន់ក្រហមចាក់រហូតអស់ប្រជាពលរដ្ឋបើមិនអស់មិនដកថយជាដាច់ខាតនេះបើយោងតាមប្រសាសន៍សម្ដេចតេជោនៅថ្ងៃទី5ខែឧសភាឆ្នាំ2021 Vikem ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា Food Panda ដឹកជញ្ជូនលើពីអាហារ Ultra Vitamin C ជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយឲ្យរឹងមាំ